សូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language បាទបន្តទៀតអញ្ចឹងនៅក្នុងវគ្គនេះបាទខ្ញុំមាននៅ CHR ឬក៏យើងអាចនិយាយ character បាទនៅក្នុង Python អញ្ចឹងតួនាទីរបស់វាគឺ which is គឺជាការ identify ក៏ដូចជាការ convert នៅ number ដែលនៅក្នុងហ្នឹងឲ្យខ្លាចទៅជា special character អញ្ចឹង special character ហ្នឹងវាមានដូចជាពីសិតពី A ដល់សិតA ធំដល់សិតឬក៏0រហូតដល់9ហើយវាមានដូចជាតួវានិយាយ special character វាមានទាំងអស់វាមានទាំង symbol វាមានទាំងhook និយាយរំទៅដែលធ្វើឡើងពីសាបបាទនិយាយទៅសង្កត់ថាគ្រប់ទាំងអស់បាទ special character នៅខាងក្នុងហ្នឹងដូចយើងអាចនិយាយថាអក្សរពិសេសបាទអូខេឥឡូវជាឧទាហរណ៍មួយកន្លែងខ្ញុំធ្វើការ print ដោយនិយាយថាវាជា CHR parenthesis ហើយក្នុងនេះវាគឺវាទាមទារឲ្យយើងវាជា integer ទៅ y បញ្ចូលដូចខ្ញុំនិយាយថា1ឯងបាទបើសុំ y 1បញ្ចូលអញ្ចឹងបាទវាធ្វើការ print out នៅអត់ដឹងអានេះគឺជាអត់ដឹងថារូបស្អីទេបាទប៉ុន្តែវាជា character special character យើងហើយបើសិនខ្ញុំ y 2ឥឡូវវា load មកចាអូខេអញ្ចឹងខ្ញុំនឹងធ្វើការបង្កើតនៅ def មួយខ្ញុំនិយាយថា def show special character នៅក្នុងខ្ញុំវាយថា x for I in range for I in range is going to be x ហើយខ្ញុំនឹងធ្វើការ print out ដោយភ្ជាប់ជាមួយនឹង CR character ហើយដាក់ I នឹងមកហើយនៅខាងក្រោមនេះមានថា which is going to be so special character ហើយផាសឲ្យនៅ leg which is going to be 150ចេះអូខេតាមហ្នឹងឲ្យច្បាស់ណាស់ឥឡូវនេះបើសិនជាខ្ញុំ press play វានឹងធ្វើការ loop through មកគ្រប់សឹងតែចឹងទាំងអស់ចេះក៏ប៉ុន្តែវានៅត្រង់ថាពេលខ្លះវាមានការ error បាទនៅក្នុងហ្នឹងឃើញសឹងតែគ្រប់ទាំងអស់ឥឡូវនេះខ្ញុំចង់ which is ដក clear បន្តិចហើយខ្ញុំលក្ខណៈមួយ loop through នៅពេល loop through ខ្ញុំចង់ឲ្យដក clear បន្តិចខ្ញុំចង់ឲ្យវាធ្វើការ print សោះឲ្យបងប្អូនមើលឲ្យបានច្បាស់ថាអូខេ leg នេះវាតំណាងឲ្យ leg នេះតំណាងឲ្យ leg នេះ leg នេះតំណាងឲ្យ leg នេះ leg នេះលេខ0មកស្មើនឹង CR character វាប្រភេទអីគេលក្ខណៈមួយចឹងនៅក្នុងនេះមានថា which is going to be single quotation mark ដែលផាសឲ្យនៅ parenthesis which is 0ខ្ញុំដក clear ចំនួន10 1 2 3 4 5 6 7 8 9 10បាទហើយបូកជាមួយនឹង CR character ហើយនៅចុងកន្លែងនេះគឺវាជាខ្ញុំដាក់នៅ I បាទអានេះខ្ញុំដាក់ឲ្យគឺទៅអង្គុយហើយអូខេតែមិនហ្នឹងពេលនេះវាគួរតែប្រាប់យើងឯងបាទក៏ប៉ុន្តែវានៅមានបញ្ហាបន្តិចត្រង់ថានៅពេលវេលាពីព្រោះនៅកន្លែងនេះ iteration នៅក្នុងការវា loop នេះវា loop ភ្លាមបំពេចឲ្យយើងគឺយើងមើលអត់តាន់អានឹងវាអញ្ចឹងវាមានសញ្ញាសួរខ្លះជួនកាលក៏ប៉ុន្តែវាត្រូវម្ដងទៀតជាមួយខ្ញុំធ្វើការបង្កើន time មួយនឹងលើដែលនិយាយ which is going to be input time ខ្ញុំបង្កើន which is iteration នៅ loop នៅក្នុងរយៈពេលដែលយើងកំណត់នេះនិយាយថា which is going to be time dot slip which is going to be 0.5 បាទ which is អត់ដល់1វិនាទីខ្មែរយ៉ាងទេបាទ which is 0.5 នេះគឺវាធ្វើការ loop through the dependent នៅហ្នឹង being stop រយៈពេល0 which is កន្លះវិនាទី alrightឥឡូវខ្ញុំ press play ឥឡូវគេនៅល្អមែនតើបាទគេថា perfect បាទអាហ្នឹងវាអញ្ចឹងបងប្អូនអរគ្នាគេនិយាយថាលេខ0លេខ1ហ្នឹងលេខ1 character វាគេលេខ2 character គេលេខ3 character គេលេខ3វាយើងមើលទៅបេះដូងនេះលេខ4កតបហើយលេខ5បាទបន្តមកទៀត11 which is page ខាងប្រុស12 page ខាងស្រីហើយសិតតែ special character ដែរនៅក្នុងភាសាអង់គ្លេសបាទគឺវា pop លោឡើងមកនិយាយទៅហើយកន្លែងណាដែលវាអត់ work គឺវាអត់ load ឲ្យយើងទេកន្លែងណាដែលវាអត់ work គឺវាអត់ load ឲ្យយើងវាចាំរហូតដល់តែ leg ដែល work ទៅបានវា load ឲ្យយើង
ដោយសារតែយើងប្រើនៅ function នេះឡើយនេះឃើញដល់ល្អមែនទេបាទចិត្តទៅរហូតដល់យើងអញ្ចឹងសារឲ្យបងប្អូនបានយល់បាទនៅអ្វីទៅវាគឺជា special character ហើយអ្វីទៅក្នុងការដែលយើងប្រើនៅ which is CHR នៅក្នុង Python នេះហើយយើងនឹងបន្តទៀតបាននៅក្នុងវគ្គក្រោយ